កាន់តែខ្លាំងកាន់តែក៏ក្រើកគ្រប់ក្បាច់គ្រប់ស្នៀតគ្រប់ប្រភេទប្រយុទ្ធលើសង្វៀនគុនខ្មែរពុកលេខ5 21កញ្ញាឆ្នាំ2024គូលំដាប់អន្តរជាតិអេត្រីពិឃាតប្រញាប់ដៃរិនសរតប្រកួតជាមួយអាមីតសាឡាឆៃមកពីប្រទេសថៃកំដាប់ដៃដៃនោហាទមួនវៀតពុនឌឿនប្រកួតជាមួយទុនឡាមីនមកពីប្រទេសមីយ៉ាន់ម៉ាគូលំដាប់ជាតិនិងជាតិលីនជីប្រកួតជាមួយផាន់សុផាតមិត្តសុភ័ក្រប្រកួតជាមួយនៀកស៊ីណានុយក្លេអ៊ែរប្រកួតជាមួយរទ្ធីរភាររួមទាំងអស់5គូប្រកួតជូនទស្សនាយ៉ាងក៏ក្រៅសង្វៀនផងដែរសូមចូលរួមទស្សនាផ្ទាល់ថ្ងៃសៅរ៍ទី21ខែកញ្ញា2024ចាប់ពីវេលាម៉ោង6ល្ងាចតទៅនៅសង្វៀនគុនខ្មែរប៉ុស្តិ៍លេខ5ព្រែកកំពឺនិងផ្សាយផ្ទាល់តាមទូរទស្សន៍ប៉ុស្តិ៍លេខ5តាមអេប YouTube និង Facebook ប៉ុស្តិ៍លេខ5ផងដែរអបធម្មដោយលីយ៉ងបរិសុទ្ធជីវិតស្រស់ថ្លាអ៊ីវ៉ាព្រីមៀមអាយរួមគ្នាថែទាំសុខភាពអ៊ីវ៉ាអញជួយមើលខលកេតសោះហបបផ្លោអរ៉ៃដើម្បីអញ្ចាញ់និងខ្មិញរងមមរាល់ថ្ងៃតែលបងឥឡូវនេះ